អូខេបងប្អូនអរគ្នាជម្រាបសួរនឹងនៅក្នុងវីដេអូនេះខ្ញុំបង្ហាញពីរបៀបដែលយើងធ្វើចលនាមួយចំនួនតាក់ទងជាមួយនឹងការលើកដាក់កាន់របស់តាមពិតទៅខ្ញុំបានបង្ហាញនៅក្នុងមេរៀនមួយដែរតាក់ទងជាមួយនឹងសកម្មភាពហ្នឹងគឺការធ្វើចលនាកាន់របស់នេះគឺយើងប្រើ principle ដូចគ្នាគោលការណ៍ក្នុងការធ្វើគឺយើងធ្វើដូចគ្នាអញ្ចឹងដោយសារតែមានសំណុំពរពីបងប្អូនអរគ្នាខ្ញុំនឹងព្យាយាមធ្វើបង្ហាញបងប្អូនអរគ្នាប៉ុន្តែការធ្វើនេះវាមិនបានជាល្អឥតខ្ចោះទេក៏ប៉ុន្តែគ្រាន់ចង់បង្ហាញដល់បងប្អូនថាវាជាគំនិតក្នុងការយកទៅបំបែកយកទៅបំបែកខ្លួនឯងចឹងយកទៅប្របែកវាទៅព្រោះអានេះតែមួយយើងអាចប្របែកបានហើយខ្លាចតែយើងជក់អត់ជុលវាចឹងឥឡូវយើងរើសតួអង្គមួយសិនយកតួអង្គណាចេះដល់ថាតួអង្គមួយនេះចាស់តួអង្គមួយនេះចាប់យកម្ដងចឹងយើងឲ្យតួអង្គមួយនេះគាត់លីតូលតូលអីគេតូលនៅកញ្ជើចឹងថាតូលកញ្ជើចឹងយើងទៅរកកញ្ជើសិនកញ្ជើនេះខ្ញុំបានdownload ចេញមកនេះកញ្ជើបងប្អូនចាំបានកញ្ជើហ្នឹងចូលទៅក្នុង Google ទៅវាយពាក្យថា basket ណាពាក្យមានណា basket vector យើងដាក់ basketvector png free download តើអញ្ចឹងណាតែទីងវាចូលក្នុងស៊ីនដែរហើយស្រេវាដាក់ចំកណ្ដាលជាទេតែចូលតែចំណាក់ប៉ុណ្ណឹងអូខេហើយតួយើងអាច import vector ហ្នឹងចូលទៅក្នុង prop មួយទៀតទៅអញ្ចឹងខ្ញុំបានទីងវាចូលក្នុង prop ហើយ save វាចូលក្នុង propខ្ញុំដាក់ហ្នឹងនេះហើយខ្ញុំដាក់ពណ៌ basket នេះអញ្ចឹងអានេះយើងទាញចេញពីខាងក្រៅbasket មួយនេះហើយ import វាចូលក្នុង prop មួយទៀតអញ្ចឹងខ្ញុំធ្វើពីកលៈហ្នឹងដែលទាញវាចូលក្នុង prop គឺដើម្បីយកអា prop ហ្នឹងយកមកភ្ជាប់ជាមួយនឹងតួអង្គអញ្ចឹងយើង select លើតួអង្គមកយើងចូលទៅក្នុង edit អានេះហៅស្អីគេយើង edit ទៅតួអង្គហ្នឹងអូខេតាមទៀតយើងទៅ content manager យើងចូលទៅ prop custom នេះទីទាញ basket ហ្នឹងហើយយើងភ្ជាប់ជាមួយក្បាលយក prop ហ្នឹងយើងមកជាប់ជាមួយក្បាលហ្នឹងបើន័យថាឲ្យវាហ្នឹងហើយភ្ជាប់ជាមួយក្បាលហ្នឹងទីងវាចំក្រាំតិចគាត់ថាយើងដាក់ប្រពន្ធទៅវារៀងទូលតំណងតិចដាក់មិនដាក់ទៅសម្រាប់តំណងអានេះគាត់ថាការបង្ហាញឲ្យឃើញទេបាទបងប្អូនសេរីវាស្អាតទៅអូខេបន្តមកទៀតយើងមកសេរីនៅក្នុង layer manager នេះគឺបានន័យថាបើយើងទាញវាយើងឃើញថា basket ដែលមានហើយកត្រកដែលមានបន្លែនេះគឺវានៅលើដៃអញ្ចឹងចង់ឲ្យវានៅក្រោមដៃអញ
ចឹងដើម្បីវានៅក្រោមដៃគឺយើងទាញដៃនឹងឡើងទៅលើទៅនេះទាញដៃវានឹងឡើងទៅលើគឺវានៅខាងក្រោមដៃអូខេណានៅក្រោមដៃប៉ុន្តែវានៅលើអាដៃនេះអឺដើមដៃយើងទាញដើមដៃយកទៅលើដែរប៉ុណ្ណេះមកជាយើងស្រេតទៅគឺវានៅក្រោមអូខេណាហ្នឹងយើងដាក់ប៉ុណ្ណឹងទៅអូខេប៉ុណ្ណឹងបានហើយយើង back to stage មកយើងចុចនេះយើងទៅ stage យើងវិញអូខេឥឡូវយើងទុកចោលសិនចាំយើងធ្វើវាក្រោយឥឡូវយើងឲ្យយើងឲ្យតួអង្គរបស់យើងគាត់ដើរអូខេឲ្យគាត់ដើរមកដើម្បីមកលើកយកកន្ត្រកហ្នឹងដាក់លើក្បាលរបស់គាត់ចឹងអាជាដំបូងគឺយើងឲ្យគាត់ដើរយើងចូលទៅ animate custom walk យើងយកសកម្មភាពមួយយកមកដាក់លើតួអង្គហ្នឹងនេះខ្ញុំប្រើសកម្មភាពនេះអូខេតមកទីខ្ញុំទៅ timeline ខ្ញុំយក object reality track ខ្ញុំចង់ select តែមួយទេដើម្បីធ្វើការនៅលើ timeline នេះអូខេចូលទៅ motion ទាញសកម្មភាពវារៀងវែងបន្តិចតែមើលមិនតិចសិនបើក transport panel វាចេញមកហើយទីវាមកមុខអូខេឧទាហរណ៍ថាកន្លែងនេះចាស់ហើយយើងតែមើលសកម្មភាពវាដែរអូខេប៉ណ្ណឹងបានចង់ឲ្យលឿនបន្តិចហើយដាក់ប៉ណ្ណឹងចាស់អូខេអញ្ចឹងនៅត្រង់កន្លែងនេះខ្ញុំឲ្យដើរនៅកន្លែងនេះហើយឲ្យគាត់លុតជង្គង់យក basket ហ្នឹងតែម្ដងអញ្ចឹង basket នេះហើយយើងសេរីឲ្យវាប្រហែលគ្នាជាមួយនឹងនេះមកឥឡូវយើងទៅសេរីសិនចុច Z មកចុច R ទាញដើម្បីសេរី basket ទី1និង basket ទី2ឲ្យវាប៉ុនគ្នាអញ្ចឹងសេរីមកអានេះវាអាស្រ័យទៅលើការច្នៃរបស់បងប្អូនទេបាទមេរៀនមួយយើងអាចចេះហើយយើងអាចទៅបបែកធ្វើសកម្មភាពផ្សេងៗទៀតបានហើយនៅក្នុងសាច់រឿងការធ្វើសកម្មភាពរឹតតែលម្អិតរឹតតែល្អមើលណាសកម្មភាពហ្នឹងគឺវាចាំបាច់ដែរសម្រាប់ធ្វើការទាក់ទាញដល់អ្នកមើលអញ្ចឹងអ្នកមើលកាលណាគាត់ឃើញយើងផុតមក effort យើងដាក់ការព្យាយាមនៅក្នុងការផលិតរឿងហ្នឹងគឺប្រកាសជាគាត់ឲ្យតម្លៃលើការងារហ្នឹងឯងអញ្ចឹងអា basket នេះយើងប្រប៉ុណ្ណឹងយើងទាញវាមកក្រោមវិញយើងដាក់ប្រព័ន្ធគ្នាឯងសេរីវាមកក្រោមតិចមកអូខេដាក់នៅក្បែរជើងនេះចុះអញ្ចឹងយើងឃើញមានខ្សែនេះអាខ្សែហ្នឹងគឺវាជាប់ animation ហ្នឹងណាបដាច់វាចោល right click យកពាក្យremove object animation អូខេហើយនេះយើងទុកចោលសិនហើយចាំមិញខ្ញុំប្រាប់ក្រោយតាមមកទៀតយើង select លើតួអង្គគឺវាដើរនៅកន្លែងនេះយើងចូលទៅក្នុង key editor នេះអាកន្លែងនេះនេះគេហៅស្អីគេអានេះគេហៅ 2D motion key editor ណាតាមមកទៀតខ្ញុំចាក់ key frame មួយចោល
ចាក់ keyframe មួយដើម្បី set keyframe មាននៅក្នុងការឈរមួយនេះបន្តមកទៀតខ្ញុំទៅនេះ keyframe ទី man ទី21ខ្ញុំទៅទីចូលទៅ10 frame ហ្នឹងតែណា10 frame អញ្ចឹងខ្ញុំ lock ជើងវាខ្ញុំចាប់ដើម animate អាកន្លែងនេះគឺយើងត្រូវ animate ដោយដៃហីពីព្រោះវាអត់មានវាមានសកម្មភាពដែលយើងត្រូវយកដាក់ដូច motion ដែលយើងដាក់ដូចកណ្ណាដកទេកណ្ណាចុះណាដាទេចឹងប៉ណ្ណឹងយើងទៅ10 frame ទៀតទីងតម្លាក់មកអានឹង lock ជើងណា lock ជើងវាទីងតម្លាក់សេរីអានេះក៏ជើងនេះមើលតើវាអត់ស្អាតដែរអញ្ចឹងសេរីជើងដាក់ត្រង់ទីងកាត់លើចេញមកអូខេរត់ថតតែប៉ុណ្្នឹងយើងមើលសកម្មភាពវិញតិចយើង play មកអូខេកាត់អង្គុយអានេះរៀងលឿនយើងដាក់ទីបន្លាយវាទាញអា transform នេះទាញឲ្យឆ្ងាយតិចមកដើម្បីវារៀងជីបតិចគិតថាប៉ុណ្្នឹងដូចជាល្អជាងយើងសេរីតើអាហ្នឹងយើងតេសវាមើលណាវាមានជាសកម្មភាពដែលមើលទៅវាល្អអត់ខុសពេកទេអញ្ចឹងសកម្មភាពនេះទាញចុះមកណាកាត់ចុះមកអញ្ចឹងយើងបកទៅអាសកម្មភាពដដែលវិញអាកន្លែងនេះខ្ញុំរៀងបតុនបន្តិចមកកន្លែងនេះយើងបតុនខ្លួនឲ្យខ្លាំងអុយតែចេះក្បាលបាទអូខេចឹងយើងកំណត់ key frame នឹងធម្មតាចឹងទៅចឹងណាទីឆ្ងាយតិចដូចវាលឿនពេកអូខេអុយបានហើយយើងទៅប្រហែលជាប៉ណ្ណេះហៅ45យើងទៅ10 frame ទៀតយើងទៅ55 10 frame តាមមកទៀតសេរីនេះតិចសិនសេរីវានៅត្រង់កន្លែងនេះឲ្យគាត់រៀងអោនតិចក៏បានតែមកតែវាមិនមែនអូខេឥឡូវទៅ10 frame ទៀត55បន្ទាបខ្លួនតាក់ទាញឲ្យខ្លាំងមកដៃទាញយកគាត់ចាប់យកអានេះចាប់យកកត្រកហើយអាខ្លួនវានេះឲ្យរៀងអាខ្លួនគាត់នេះជាខ្លួនវា
គាត់រៀងអោនចេះតិចមកស្រីវាទេអាហ្នឹងក្បាលនេះរៀងអោនដែរអូនេះក្បាលលើនេះក៏អោនដែរដាក់អោនអោនចេះមកអូខេឥឡូវយើងសាកមើលមើលម្ដងទៀតខ្ញុំដាក់នេះមកគៀនមកស្រួលមើលតាចេះហើយស្រួលមើលតិចអឺវារៀងលឿនពេកកន្លែងនេះមើលយើងមើលថាសកម្មភាពវាចូលមកហើយគាត់ចាប់ដើមលើកមកអញ្ចឹងអាហ្នឹងអត់ចង់ឲ្យវាចូលលឿនពេកអញ្ចឹងទេខ្ញុំពលានេះឲ្យឆ្ងាយតិចមកអឺយើងដាក់តើវា65 65ឡើងទៅ65កតុយ65នេះ frame វាទេវាដាក់ស្មានហ្នឹងហើយខ្ញុំ copy នេះខ្ញុំ right click យកពាក្យ copy ដើម្បីពលា motion ហ្នឹងឲ្យវាវែងតិចពលាការគួយរបស់គាត់ហ្នឹងឲ្យរៀងយឺតតិចយើងសាកតេសមើលហើយឲ្យគាត់រើសយកប្រាពេលទៅរើសយកហ្នឹងវាលឿនណាវាលឿនយើងទាញពលាតិចទៀតមកឲ្យវាវាយឺតពេកអូខេប៉ណ្ណឹងហ្នឹងហើយបបប៉ណ្ណឹងខ្ញុំអូខេហើយនេះយើងទីមកបបប៉ណ្ណឹងអញ្ចឹងនៅកន្លែងនេះយើងព្រៀង play around តិចមកឥឡូវដាក់ scan ភាពហ្នឹងឲ្យគាត់ឈរអោនអញ្ចឹងសិនទៅយើងចាប់ដើមធ្វើជាមួយនឹង basket នេះ basket របស់យើងណាអញ្ចឹងយើង select លើ basket នេះមកបាត់តែ 2D motion editor យើង select លើ motion លើ basket របស់យើងកន្លែងនេះគឺខ្ញុំចង់ឲ្យកន្ត្រករបស់យើងនេះកន្លែងនេះគឺវា invisible គាត់អត់ចង់ឲ្យវាឃើញទេប៉ុន្តែនៅត្រង់កន្លែងនេះយើងយក basket នៅលើក្បាលគាត់របស់គាត់នេះយកមកដាក់នេះអា basket នៅលើក្បាលគាត់នេះយកមកដាក់ត្រួតស៊ីគ្នាជាមួយនេះយើងឃើញថានៅពេលដែលគាត់លូកដៃចូលគឺចូលវាចូលខាងក្រោយ basket ហ្នឹងមាននៅខាងមុខទេអាកន្លែងនេះបើយើងចង់ឲ្យគាត់ចូលមកខាងមុខ basket យើងធ្វើបានប៉ុន្តែវារៀងច្រើនតិចដោយសារតែយើងត្រូវ duplicate layer តួអង្គនេះជា2អញ្ចឹងទៅវារៀងញ៉ៃៗអញ្ចឹងយើងធ្វើមួយល្មមអាចធ្វើកើតទៅបានហើយអញ្ចឹងយើងមើលយើងសារទៅខាងក្រោយតិចនៅកន្លែងនេះអោនមកអញ្ចឹងនៅពេលដែលគាត់អោនបានប្រប៉ុណ្ណេះគឺយក basket ហ្នឹងយកយកមកដាក់ឲ្យត្រួតស៊ីគ្នានេះអញ្ចឹងយើងចូលទៅ transform ហើយខ្ញុំបកមកក្រោយបន្តិចដើម្បីចាក់ keyframe ឲ្យ basket មួយនេះឲ្យកត្រកមួយនេះអញ្ចឹងខ្ញុំចាក់ keyframe នៅកន្លែងហ្នឹងតបមកទៀតចូលទៅ keyframe បន្ទាប់ទាញវាយកមកដាក់នេះមកបបលប្រយោគធំតិចមើលអត់សូវឃើញខេចឹងយើងបវលវាមកធ្វើម៉េចដាក់ឲ្យត្រួតស៊ីគ្នាទេអូខេចឹងនៅកន្លែងនេះគឺយើងទៅបិទណាយើងទៅបិទ
ភ្នែកដើម្បីកុំឲ្យអាខីអាអាបាស្កេតនៅខាងមុខនេះវាឃើញអញ្ចឹងយើង select លើអាកត្រកនៅខាងមុខនេះហើយយើងចុចចូលពាក្យថា visible កន្លែងបិទភ្នែកនេះយើងបិទវាទៅអញ្ចឹងណាបិទវាទៅអញ្ចឹងយើងមើលនៅពេលដែលវាទាញចូលទៅបិទទៅគឺវាចាប់ដើមឃើញកត្រករបស់យើងអានេះវាបាត់ហើយគេវាឃើញនៅកន្លែងនេះហើយអញ្ចឹងខ្ញុំចង់ឲ្យកត្រកមួយទៀតនេះវាឃើញនៅកន្លែងហ្នឹងប៉ុន្តែនៅពេលដែលយើងឲ្យតួអង្គនឹងវាដើរមកគឺវាជាប់ basket នៅក្បាលហ្នឹងអញ្ចឹងយើងត្រូវបិទ invisible ហា basket ហ្នឹងកុំឲ្យគាត់ឃើញកុំឲ្យវាឃើញនៅលើក្បាលហ្នឹងអញ្ចឹងខ្ញុំចូលនៅលើ keyframe នេះមក keyframe ខាងមុខសិនដើម្បី select នេះអូខេតោះមកទៀតចូលក្នុង keyframe ខាងចុងហើយយើង select លើយើងជ្រើសរើសយក basket ហ្នឹងមកយើង select លើវាមកតោះមកទៀតយើងចុចបិទភ្នែកហើយបើកភ្នែកវិញតោះមកទៀតយើងទៅ keyframe 0 keyframe ទី1យើងចុចបិទភ្នែកវាណាអញ្ចឹងយើងមើលឃើញថា basket នៅកន្លែងនេះគឺវាអត់ឃើញទេគឺយើងបិទវាហើយអញ្ចឹងយើង play មកគឺវាអត់ជាប់ជាមួយនឹងតួអង្គទេដោយសារតែយើងបិទភ្នែកកុំឲ្យវាឃើញហើយយើងឲនមកឃើញអត់ឲននៅកន្លែងហ្នឹងគឺអា basket ចាស់អា basket ចាស់និងអា basket ថ្មីគឺវាត្រួតស៊ីគ្នាគឺវាត្រួតស៊ីគ្នានៅកន្លែងហ្នឹងអញ្ចឹងយើងបិទភ្នែកមួយយើងបើកមួយណានេះអានេះ basket visible សំខាន់នេះ visible នេះឃើញទេឃើញយើងដាក់ត្រួតស៊ីគ្នាយើងបិទអា basket ដែលយើងដាក់ខាងមុខនៅលើហ្នឹងហើយយើងបើកអា basket នៅលើក្បាលរបស់គាត់អញ្ចឹងអាហ្នឹងយើងធ្វើលក្ខណៈអញ្ចឹងបើថាអ្នកទាំងអស់គ្នាយល់អត់ទេអញ្ចឹងយើងមើលម្ដងទៀតទៅឃើញនេះឃើញគាត់លូកដៃចូលទៅហើយឃើញវាបាត់អា basket ចាស់ហើយហើយវាដាក់អា basket ថ្មីអញ្ចឹងណាបើប៉ុណ្ណឹងយើងទីមកបើប៉ុណ្ណឹងមកអូខេអូរ៉ៃអញ្ចឹងយើងចាប់ផ្ដើមធ្វើចលនាឲ្យគាត់នេះឡើងមកអឺងើបឈរវិញងើបឈរដល់ទី1គឺឲ្យគាត់លើកដងខ្លួនគាត់ឲ្យស្មើសិនអញ្ចឹងយើងមើលធ្វើចលនារបស់គាត់យើងចូលទៅ key គឺ 2D motion key editor កន្លែងហ្នឹងយើងទៅ10 frame ទេកន្លែងនេះ frame ទី main ហោ9យើងទៅ70ហោ9ក៏បែរចិត្តហ្នឹងទៅ8 79បានអញ្ចឹងយើងដកខ្លួនគាត់ឲ្យត្រង់មកអូខេយើងដកខ្លួនគាត់ឲ្យត្រង់អាដៃនេះឲ្យវាកាន់ជាមួយនឹងនេះដែរអានេះដាក់គៀកចេះតិចក៏បានអូខេហើយដៃនេះមកហាក់ក្រៃមកហើយយើងបិទអាហ្នឹងយើងមកសេរីអា basket នេះយើងមកសេរី basket ហ្នឹងអញ្ចឹងយើងមើលគាត់ចាប់ដើមលើកនេះលើកមកយើងឲ្យ basket នេះយើងឲ្យ basket នេះវារត់មកក្នុងដៃរបស់គាត់នេះយើងស្រេវាមក
ស្រីត្រង់ចឹងញ៉ាំម៉េចអូខេអូលឿនវាលឿនបើលឿនយើងធ្វើម៉េចធ្វើម៉េចទាញអានេះឲ្យវាវែងតិចមកដាក់ប៉ណ្ណេះមកអូខេចឹងយើងមើលបាស្កេតរបស់យើងអានិយាយទៅបាស្កេតរហូតទាញ transform basket របស់យើងនឹងឲ្យវាស្មើគ្នាជាមួយនឹង key frame ដែលយើងកំណត់មិញហ្នឹងអញ្ចឹងណាអានេះទាញដាក់ដៃប៉ុណ្ណេះបាទនេះដៃខាងក្រោយនេះវាអត់តល្អដៃខាងក្រោយអញ្ចឹងសេរីដៃខាងក្រោយសិនមកមើលដៃខាងក្រោយដាក់ចេះអឺហឺអូខេហ្នឹងហើយយើងមើលវាទាញមកអញ្ចឹងទាញនេះមកចំទាញមិនមើលឃើញអូខេបបណ្ណបន្តមកទៀតហើយនេះចូលនៅក្នុង frame 90យើងទៅ100យើងទៅ90ទៅ200យើងសាក200សិនតមកទៀតឲ្យគាត់លើកអា basket ហ្នឹងដាក់លើក្បាលអញ្ចឹងមកអូខេអាដៃមួយទៀតក៏អញ្ចឹងដែរដាក់លើក្បាលពីក្បាលត្រង់ដោយសារតែ basket ហ្នឹងវាជាប់នឹងក្បាលណាឥឡូវយើងបាច់ចោលណាក្បាលនេះយើងដាក់ចឹងសិនហើយយើងទាញ basket យើងបិទនេះសិនយើងទាញមក basket ហ្នឹងដាក់មកជាប់ជាមួយក្បាលនេះដែរអូខេឥឡូវយើងតេស្តមើលដកមកស្រីកន្លែងនេះអូខេអាដៃនេះចាំស្រីក្រោយបន្តិចឥឡូវយើងមើលវារៀងលឿនដាក់អាឲ្យវាវែងនេះមកអានរត់តបាត់ទីនេះវិញដែរអូខេដកអានេះចេញសិនលុបអា key frame នេះចោលទីមកអូខេវាជាប់ដល់ខាងនោះទីមកទីអា basket នេះប៉ុណ្ណេះโอเคอ
โอเคยังยังสักแต่เมื่อหลับไปจ้าสันที่อันนี้พอดมองគួយស្រេវាណាគួយស្រេវាទេចឹងហើយបាស្គិតនេះទាំងវែងដល់នេះមកដែរចាំយើងចូលមកស្រេដៃតិចមកស្រេដៃតួអង្គរបស់យើងឲ្យវារៀងខ្ពស់นั่งนั่งนั่งปนังเต้อะไรยังเต้เมื่อกลายไตนี่ตีโจปนังเต้ลบอะไรนี่ชาวมานะโอเคតាមមកទៀតយើងអូខេប៉ុណ្ណឹងយើងទៅអានេះ came the frame 210ទៅ220យើងចាប់ផ្ដើមដាក់ក្បាលកោឲ្យត្រង់ដែរទីក្បាលកោឲ្យត្រង់ត្រង់ហើយចាំស្រីនេះត្រង់ដែរអាបាស្កេតនេះហើយទីងដែរគាត់យកមកទុកខាងក្រោយនេះមកដល់ដៃនេះធ្វើឲ្យស្អាតនេះចាំមើលកែវក្រោយហើយកាពីនេះឲ្យវារៀងវែងតិចកុំឲ្យវាលឿនពេកហើយទីនេះមកកោចចុងមកបានមកទាំងអស់មកអូខេអូខេឥឡូវយើងផ្លេបន្តិចខ្ញុំធ្វើប្រហែលជាមិនស្អាតទេអញ្ចឹងបងប្អូនដែលមានចំណាញធ្វើធ្វើវាឲ្យស្អាតតិចទៅឥឡូវយើងមើលសកម្មភាពតាមមកអោនហើយចាប់តាមលើកដាក់លើក្បាលប៉ុណ្ណឹងតាមមកទៀតយើងចាក់ keyframe បានតិចទៅឲ្យវាស្កប់ឲ្យនឹងតិចចាក់ keyframe មួយនៅកន្លែងនេះហើយយើងទៅ10 frame 10 frame ប៉ុណ្ណេះហើយយើងចាប់ផ្ដើមលើកតួអង្គចាំទៅយើងលើកតួអង្គលើកតួអង្គឡើងចេះបានទេណាលើកតួអង្គឡើងចឹងជើងយើងក៏សេរេជើងឲ្យត្រង់វិញអូខេសេរេជើងនេះយើងទាញ
ไอ้ตรังมาโอเคสักเพลงมาสักទីបែងទីក៏បានមើលយើងមើលសកម្មភាពតើវាលឺយឺតពេកទីឲ្យលឿនតិចមកអូខេចឹងយើង play មកយើង play មើលកាត់ដៃចូលមកលើកដាក់លើក្បាលហើយដាក់តាមងើបហើយងើបហើយគាត់ដើរចេញទៅណាគាត់ដើរចេញទៅហើយយើងធ្វើមកតាំងទៀតប៉ុណ្ណឹងមកនៅពេលដែលយើងឲ្យគាត់ដើរចេញទៅឥឡូវនេះយើងចាក់ key frame មួយសិនប៉ុណ្ណឹងមកយើងចាក់ key frame ទប់អានេះមួយណាចាក់ key frame ទប់សិតអានេះមួយហើយយើងចូលទៅទាញចលនាពីខាងដើមយើង copy ចលនានេះ copy មកហើយយកមកតឲ្យគាត់ដើរតាមមុខទៀតណាយើង paste នេះខ្លាញ់នេះវាបញ្ហាត្រង់ថានៅពេលដែលយើង paste ចូលឃើញវាកែ motion យើងទាំងអស់អញ្ចឹងខ្លាញ់នេះយើងមិនបាច់ចាំ copy ទេយើងចូលទៅដាក់ motion វាថ្មីទី motion ដាក់ផ្លិតតណាបាត់ហើយអញ្ចឹងនៅពេលដែលយើងទី motion ដាក់ផ្លិតគឺវាទាញមកចំណុចកណ្ដាលវិញអូខេឥឡូវយើងមើលសិនចឹងនៅក្នុងចំណុចនេះគឺយើងឲ្យគាត់ដើរតពីកន្លែងនេះចឹងក្លែង transform នេះយើងចាក់ transform នេះមួយហើយដល់ពេលដែលវាទាញមកខាងដើមគឺយើងទាញវាយើងទាញណា location របស់វាមកចំមកកន្លែងហ្នឹងវិញណាដោយសារតែវាទាញមកខាងក្រៅយើងចូលមកដាក់ឡើងហ្នឹងវិញអូខេនៅត្រង់ចំណុចនេះនៅត្រង់ចំណុចនេះឃើញយើងឃើញថាវាពលា motion របស់យើងហ្នឹងមកកាន់ណា motion ថ្មីអញ្ចឹងវាទីមកលឿនពេកអញ្ចឹងនៅក្នុងកន្លែងនេះគឺយើងចង់ឲ្យដៃរបស់គាត់នេះដៃនេះគឺនៅលើដដែលគឺយើងចូលទៅ key editor យើងចាប់ដើមទាញដៃរបស់គាត់នឹងឡើងមកលើដដែលមកឥឡូវយើងមើលយើងតេសមើលយើងទាញមកហើយយើងតម្លាក់ដៃឃើញទេអញ្ចឹងដៃនោះដល់ពេលដែលវា play គឺវាមានចលនាអញ្ចឹងវាមានចលនាដើរងាក់ងើងាក់ងើអញ្ចឹងតែនេះវាមានចលនាដើរងាក់ងើងាក់ងើអញ្ចឹងមិនខ្ញុំទាញវាខាងក្រោយវិញពីនិយាយតែមកតក្រោយមិនដឹងយល់អត់ទេម្ដងទៀត
ដល់ពេលដែលខ្ញុំដាក់ motion ថ្មីគឺវាពលាអាដៃរបស់យើងណាវាពលាអាដៃរបស់យើងមកក្រោមវិញទាំងអស់អញ្ចឹងយើងចង់ឲ្យដៃហ្នឹងគឺវានៅកន្លែងដដែលនេះអាដៃខាងនេះអាដៃនេះណានេះអាដៃនេះវានៅលើដដែលហើយអាដៃក្រោមឲ្យវាតម្លាក់មកក្រោមក៏លាក់ទៅអាហ្នឹងយោលទៅអាដៃមួយតុបអាដៃមួយដើរបងបោយអញ្ចឹងអញ្ចឹងខ្ញុំអត់ចង់ឲ្យដៃនេះវាតម្លាក់មកតាមនេះទេអញ្ចឹងយើងមើលតាមយើងមើលនៅក្នុង key frame វាណាគឺវាតម្លាក់ពី key frame នេះនេះ key frame ដែលយើងបានធ្វើដោយដៃនិង key frame ដែលយើងទាញចេញពី motion គឺវាតម្លាក់តាមមកអា key frame ដែលយើងទាញដាក់ពី motion ហ្នឹងអញ្ចឹងយើងចង់ឲ្យដៃនឹងនៅដដែលយើងចូលទៅលើដើម key frame ដែលយើងដាក់ motion ហ្នឹងហើយយើងចូលទៅក្នុង 2D motion key editor យើងនេះមកនេះវានៅកន្លែងណាវានៅកន្លែងនេះទាញយកមកនេះមកណាយើងចូលទៅលើទីតាំងនៃ key frame ហ្នឹងយើងចាប់ដើមទាញដៃរបស់គាត់នេះទាញដៃមកនេះដាក់មកលើដដែលបាទបែរវាតម្លាក់ឯងដាក់ចឹងមកចឹងយើងមើលអាដៃមួយធ្លាក់អាដៃមួយវាអត់ធ្លាក់ទេប៉ុន្តែនៅពេលដែលវាចូលនៅក្នុងចលនា motion នេះគឺដៃហ្នឹងវាចាប់ដើមវាចាប់ដើមរៀទៅតាមចលនាដែលយើងបានទាញមិញអញ្ចឹងអាដៃហ្នឹងយើងធ្វើមិនខ្ចគឺយើងចូលទៅដោះ key frame នៃដៃហ្នឹងចេញគឺយើង right click នៅលើ motion key editor ដែលយើង motion ដែលយើងទាញដាក់ចូលហ្នឹងយើងចូលទៅក្នុងហ្នឹង right click លើវាយើងយកពាក្យថា simplify motion clip ហើយយើងចូលពាក្យថាall path ហើយយើងអូខេមកអញ្ចឹងយើង select នៅលើដើមដៃនេះអញ្ចឹង key frame ហ្នឹងវាអត់មានទេអានេះវាអត់មានយើងមើលអា key ផៃជា key frame មួយនេះមានអញ្ចឹងយើងដោះអា key frame នេះចេញនេះអា key frame ដើមដៃនេះណាយើងលុបវាចោលមើលណាយើងលុបវាចោលមកវាមិនវិញវានៅមានទៀតលុបអានេះចោលមួយទៀតអូខេនៅមានទៀតអាដើមដៃ empty ដោះអានេះចោលលុបអានេះចោលមកអូខេវាអញ្ចឹងអញ្ចឹងយើងលុបអា key frame វាមិញនឹងអស់ហើយណាអញ្ចឹងវាអត់មានចលនាអីធ្វើតាមនេះទេតែគឺដៃនៅស្ងៀមអាដៃនឹងនៅស្ងៀមឡើយហ្នឹងខ្ញុំលុបចោលទាំងអស់មកអាដៃហ្នឹងលុបនេះចោលដែរដូចនៅជាប់ខ្លះលុបវាអស់
ដប់អានេះចោលទៀតចង់អត់មានទេដើមកដាលគៀកអូខេគេទាញមកចូលកន្លែងនេះចាក់ keyframe នេះមួយជាប់មកទៅហើយនៅកន្លែងនេះទាញឲ្យចូលវិញកុំឲ្យវាខុសចឹងណាគួយមើលតើយល់ keyframe ហ្នឹងនេះមិនដូចភ្លឹបโอเคប៉ណ្ណឹងតាណាប៉ណ្ណឹងបានហេតុអីទៀតហើយគាត់ដើរចេញទៅចាំចេញសេរីអាអាកត្រកនេះមិនតិចទៅសេរីកត្រកនោះមិនតិចសិនលុបនេះចោលបិទ motion នេះចោលអូខេទីមកចេះតែកត្រកហ្នឹងវារៀងវិចចឹងយើងចូលទៅកត្រក transform ត្រេមមកចាក់ keyframe មួយសិនពីទីមិនប៉ុណ្នេះបើវាលវាដាក់ត្រង់អូខេ let's goប៉ុណ្ណឹងអូខេទៅតាហ្នឹងហើយអញ្ចឹងយើងទៅបន្តិចទៀតយើងចូលទៅ motion មិនលេងដែរនេះដែរមានចម្លងទៅទាំងអស់ខោដៃទៀតអានេះបើវាខុសអញ្ចឹងយើងមានតែធ្វើប៉ុណ្្នឹងសិនហើយយើងទាញអានេះវិញសិនខ្ញុំយើងសុំភ្លេង simplify វាឥឡូវយើងធ្វើចេះសិនឥឡូវនៅចេះដែរលុប motion នេះចោលសិនហើយ
មើលយូចង់លេងឃើញព្រឹកប្លាអស់ហើយដាក់ចេះមកសាតាទីនេះអត់ទៅវាដាតែមួយចង់បលីអាស្កេមភាពនេះវិញតិចយ៉ាងទីទៅវាទៅតែអានេះយ៉ាង right click អូខេ flatten clip យ៉ាង flatten វាសិនណាធ្វើចេះបងប្អូនធ្វើចេះធ្វើចេះមិនយើងយើងពលាវាណាយមិនយើងពលានៅពេលដែលយើងទាញវាបន្ថែមគឺវាអត់ទៅទេស្កានភាពហ្នឹងអត់ទៅទេគឺវាចូលស្កានភាពមួយទៀត track មួយទៀតគឺវាដាច់អញ្ចឹងណាវាបន្តទៀតយ៉ាងដែរអញ្ចឹងយើងធ្វើម៉េចយើង right click លើវាយើងយកពាក្យថា flatten motion click ប៉ុន្តែមកវា flat ហើយវាចាប់ដើមទាញមកវាមកហើយអញ្ចឹងវាមកអញ្ចឹងណាហ្នឹងហើយវាចាប់ដើមមកអញ្ចឹងឯងអូខេហើយយើងឲ្យចលនានោះនឹងវាដើរតមកទៅតែកន្លែងនេះយក trend transform ហើយឲ្យគាត់ទៅមុខដែរអញ្ចឹងមកអញ្ចឹងណាអូខេឥឡូវយើងប្រិនហ្នឹងយើងសាក់តេសមើលតោះយើងមើលពីដើមទៅយើង play បិទអានេះចោលអញ្ចឹងគាត់ចូលទៅហើយនេះគាត់ដើរទៅគាត់អត់ចកងគាត់ចាប់តាមលើគាត់ដាក់លើក្បាលគាត់ងើបហើយគាត់ងើបហើយគាត់ដើរទៅទៀតទៅអញ្ចឹងនៅពេលដែលឡានេះនៅពេលដែលវាគាត់ដើរទៅនេះនឹងកន្លែងនេះបងប្អូនអស់គ្នានេះទៅចាប់ដើមបដូរប្លង់កាមេរ៉ានេះចាប់ដើមបដូរប្លង់កាមេរ៉ាโอเคចឹងឥឡូវយើងចាប់ដើមសេរីប្លង់កាមេរ៉ាតិចឥឡូវវាដើរមកចេះខ្ញុំមើលមកតិចទៀតសិនគាត់ដើរមកគាត់រត់ជកងគាត់ចាប់ហើយគាត់ងើបហើយគាត់ចាំដើរទៅផ្ដាទៅដើរទៅមុខទៀតណាធ្វើអញ្ចឹងអញ្ចឹងយើងមើលប្លង់កាមេរ៉ារបស់យើងយើងចូលទៅក្នុង timeline យើងចូលទៅក្នុង project បាក់កាមេរ៉ាមកខ្ញុំបិទពួកនេះចោលអស់ចឹងកាមេរ៉ារបស់យើងយើងបើកកាមេរ៉ានេះមកចឹងកាមេរ៉ាយើងវាចាប់បាន record អញ្ចឹង record ជាទូទៅខ្ញុំបើសម្រាប់ខ្ញុំ record យក general សិនជាទូទៅដើម្បីគាត់ចាប់ plong នេះហ្នឹងទាំងអស់តើណាចាប់ plong ទាំងអស់តោះមកទៀតខ្ញុំចាប់ plong គាត់ដែរខ្ញុំចាក់ keyframe មួយខ្ញុំទៅមក keyframe មួយទៀតខ្ញុំចាប់តាមសេរីកាមេរ៉ាហ្នឹងឲ្យគាត់ចាប់តែមនុស្សទេដើម្បីឲ្យឃើញមនុស្សហ្នឹងដែរអញ្ចឹងមកអូខេបើប៉ុណ្ណឹងតើមកទៀតខ្ញុំទៅចាប់ប្លង់កន្លែងដែលគាត់ដើរចូលមកបាស្កេតអូខេអញ្ចឹងដល់ពេលដែលគាត់អង្គុយចុះនេះចាក់មក keyframe ទៅមក keyframe ទៀតយកទាំងដល់មកចាំឲ្យគាត់អោនដល់ពេលដែលគាត់អោននេះដល់ពេលដែលគាត់អោននេះគឺយើងចាប់យកប៉ុណ្ណឹងក៏បានយើងយក general អញ្ចឹងក៏បានយកទាំងចាប់យកទាំងអស់មកដើម្បីឲ្យគាត់ឃើញស្កានភាពចាប់ចាប់នៅពេលដែលចាប់ដើមលើកឡើងអានេះខ្ញុំ zoom ចូលតែអានេះខ្ញុំជួប្លង់គាត់លើកនេះគាត់ចាប់ដើមលើកប្លង់ដែលគាត់លើកអូខេតមកទៀតបដូរមកប្លង់ទៀតយកព្រំនេះ
ហើយគាត់លើកទូដាក់លើក្បាលកន្លែងទូដាក់លើក្បាលហ្នឹងយើងសេរីកាមេរ៉ាទាញចេះមកឲ្យវាទាញទៅតាមហ្នឹងទៅ wait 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 ពេលដែរសិនទៅអត់ទៅណោះអូខេដាក់លើក្បាលយើងតែមក key frame ទៀតចាប់ដាក់ចេះមកអូខេអានេះវាលឿនតែកន្លែងនេះលឿនអញ្ចឹងអត់ទេឲ្យវា play ឲ្យរីយូតិចទៅលើក្លឹបក្លឹបពេកក៏អត់ស្អាតស្អាតដែរនឹងសេរីខ្លួនឯងចាប់មកចង់ឲ្យផ្លិតផ្លិតពេកវិលមុខវិញទីអូខេបាច់ធ្វើអញ្ចឹងលុបអានេះចោលអញ្ចឹងទៅ key frame កណ្ដាលយកធំចេះមកធំបន្តិចអូខេនេះកន្លែងគាត់ទម្លាក់ដៃចោលនេះចាំចេះមកតែពេលដែលគាត់ងើបមកយើងចាប់យកប្លង់ធំមកទៅណាចាប់យកប្លង់ធំចេះមកទៅប៉ុណ្ណឹងអាតើណាបើប៉ុណ្ណេះតើយកប្លង់រួមចេះឲ្យគាត់ដើរទៅមុខទៀតអូខេឥឡូវយើងមើលចាប់យកប្លង់យកបាស្កេតកាត់អោនកាត់លើកដាក់លើក្បាលទៅអូខេដើរទៅអញ្ចឹងអានេះយើងសេរីប្លង់កាមេរ៉ាទៅតាមអធិស្ស្រ័យរបស់យើងក្នុងការចាប់យកប្លង់នីមួយនីមួយដែលយើងគិតថាមើលទៅវា smooth វាល្អសម្រាប់យើងមើលទៅយើងពេញចិត្តខ្លួនឯងគឺបានហើយបើយើងពេញចិត្តបានគឺបានកន្លែងនេះយើងអាចអានេះយើងចាក់កាមេរ៉ាមួយទៅឲ្យគាត់រក្សាកាមេរ៉ាដដែលតែមកទៀតនៅកន្លែងនេះខ្ញុំឲ្យកាមេរ៉ានឹង zoom ចូលស៊ូមចូលបបិននេះជាងគាត់ដើរបដាកាមេរ៉ាស៊ូមចូលបដាបន្តមកទៀត
នៅពេលដែលគាត់ដើរទៅមុខនេះដល់កន្លែងនេះខ្ញុំឲ្យកាមេរ៉ាសេរីតាមគាត់បានន័យថាវាដើរទៅតាមមនុស្សដើរដែរអញ្ចឹងណាស៊ូមចូលតាមទីកាមេរ៉ាដើរតាមមនុស្សពេលប៉ុណ្ណឹងផងដែរអញ្ចឹងតែចឹងវីដេអូហ្នឹងគឺប្រពន្ធហ្នឹងទេហើយចំពោះការដែលយើងដាក់បថៅដាក់អីដាក់លើស្មាក៏យើងប្រើហ្នឹងដូចគ្នាណាគឺយើងប្រើអញ្ចឹងដូចគ្នាប៉ុន្តែអាដៃមនុស្សនេះអឺតន់សេរីឆ្អឹងតិចដាក់វាដៃចូលក្នុងអានេះយើងសេរីឆ្អឹងឲ្យត្រូវអញ្ចឹងដាក់ដៃចូលក្នុងមកកុំឲ្យឃើញដៃហ្នឹងវាកបត់អញ្ចឹងណាហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្្នឹងទេយកតែយើងធ្វើតែមួយឃ្លីបហ្នឹងបើចង់ស្អាតរឿងគឺត្រូវចំណាយពេលអង្គុយធ្វើអញ្ចឹងណាវាមិនស្រួលទេតែយើងធ្វើបានមួយគឺវាស្អាតធ្វើបានមួយគឺមួយអញ្ចឹងខ្ញុំបញ្ចប់វីដេអូនឹងប៉ុណ្្នឹងហើយសង្ឃឹមថាបងប្អូនអរគ្នាយល់ហើយបើមិនយល់គឺសួរទៀតទៅហើយបើសួរហើយនៅតែមិនចេះទៀតគួយធ្វើខ្លួនឯងនឹងអរគុណច្រើនសម្រាប់ការតាមដានសង្ឃឹមថាបងប្អូនអរគ្នាយល់ទៅប្រើប្រាស់បាន